យេអស្នាដៃអនាគតអភរិយាខ្ញុំនេះអូនម៉ាម៉ា បានសម្រាប់ បានសម្រាប់ញ៉ាំចង់ដឹងមើលភ្លក់មើលអូនម៉ាម៉ា មុននឹងបានសម្រេចមិនមិន ផ្លោតពីរដងហើយស្ករ អូអត់ដែលដឹងថាអូនម៉ាម៉ាគាត់ធ្វើអត់តែមច្ឆាឆ្ងាញ់សោះអត់បោកទេនិយាយមែនតាដើរញ៉ាំអស់ហើយ លក់បាននៅប៉ុណ្ណឹង លក់បាន លក់បានលក់ហើយ អយល់ឆ្ងាញ់មែនអត់មែនចេះនិយាយលេងសើចបញ្ចូលអីទេ អឺ អ អ៊ីត គាត់ធ្វើឆ្ងាញ់មែនចឹងនិយាយថាអរសជាតិមិនដិតពេកមិនផ្អែមពេកតែមក ហ្នឹងហ្មង យល់ខ្ញុំអត់សូវចូលចិត្តញ៉ាំផ្អែមដែរមកមក ដាក់ឆ្ងាញ់អឺដាក់លាជាមួយនឹងអានេះកាហ្វេហ្នឹងចោលហ្មង ឆ្ងាញ់ទេ ស្ទើអីយ៉ាថៅខ្លួនឯង អត់ទេអត់ស្ទើទេមកមែន មកអូននិយាយចំចែត អឆ្ងាញ់មែនណាឆ្ងាញ់រសជាតិអែមតែម្ដងអញ្ចឹងហើយអអ្នកនៅ single ទាំងឡាយអើយឆាប់យកគូឆាប់យកប្រពន្ធទៅធ្វើម៉េចអឺកុំច្រឡែនខ្ញុំអីធ្វើម៉េចខ្ញុំ សំខាន់សំខាន់ប៉ាក្មេកចេះធ្វើម្ហូបទៀត ខ្ញុំមិនប៉ាក្មេកដល់មករៀបចំធ្វើម្ហូបឲ្យកូនភាសាញ៉ាំទៀតថាអត់ឲ្យកូនភាសាធ្វើអីទេថ្ងៃនេះប៉ាថាចេញស្នាដៃឲ្យកូនញ៉ាំទៀត មែនអត់ប៉ា ហ្នឹងតា ថ្ងៃនេះប៉ាធ្វើអីទូកូន ហ្នឹងធ្វើតែឆាយ ឆ្នាំហើយបានមួយឆ្នាំពេញបឹបនេះនេះស្នាដៃនេះបងប្អូនមួយឆ្នាំពេញបឹបដើម្បីទទួលកូនចាប់ឆាយហើយហើយខ្ញុំចូលចិត្តចាប់ឆាយ អឺនេះ ប្រហែលជាអូនម៉ាម៉ាក៏លួចប្រាប់ប៉ាអញ្ចឹងហើយប៉ា ធម្ម លួច តាមនុស្សស្បែកគ្នាគេដឹងចិត្ត អឺអញ្ចឹងអចង់និយាយថាអ្នកដែលនៅតនេនៅ single ល្មមហើយល្មមយកគូយកអីណាឃើញគេមានគូគេមានអីអញ្ចឹងគេផ្អែមល្ហែមស្បាងទឹកទឹកតែមិឆាអញ្ចឹងណា នៅ YouTube អូនទៀត ហ្នឹងហើយនៅយើងជួបប្អូនហ្នឹង អឺវាយើងច្រើនកលៈទៅរៀងបល់ហ្នឹងមុំដល់ត្រេតុកអី ខ្ញុំនេះបើអត់ដកដៃណាឆ្ងាញ់ពេកហ៎